ហើយវាមិនអាសរីចានៅក្មេងកុំចង់មកបាញ់កុំសរីចាប្រឡូកសង្គមឡើងច្បាស់ហើយសរីចាដល់លេងដាក់យកមិនដែរនឹងចូលផ្ទះសរីចាក្នុងមានសង្គមងងឹតលងឹតឆឹងសរីចាបង្កតែរឿងអូក្រិតអាចអល់សរីចាបដូរក្បាលឲ្យទៅជាក្តិតសរីចាឆ្អែតឆ្អល់អស់ហើយនៅក្នុងជីវិត2013ខ្ញុំនៅចាំវាមិនភ្លេចទៅសាលានឹងគេដែរតែទូកែតខាងកិច្ចបូកឡូជូតកោឬកលែងកោះពេញគួយមកអាគីអូនីទៀររលឹមស្រេចស្រេចមានម៉ូតូអសងមានទាំងម៉ូតូនិចមានប្រុសមានស្រីបាយស្លុយឡើងទេពួកគេមានអាវុធអាពូម៉ាក់ប្រយ័ត្នបន្តិចចោះចាញ់សិនចោះព្រោះយើងមានគ្នាតិចខ្ញុំសារីចាស់ចូលចិត្តបោះម៉ូតូដើរលេងមានអាវុធកាំងក្លឹបអាប៉ូឡូស៊ីកហើយហៃថាមគ្នាណៃក៏ចង់មកកូនគ្នាខ្ញុំវាមានច្រើនប្រហែលជាង100ម៉ូតូដើរលេងដាច់ជប់ហ៊ានប្រថុយតាមផ្លូវហើយបើកអញបេះដោះមួយគ្រាសិនទៅមើលឆ្វេងមើលស្ដាំបុកឲ្យជាប់ចាប់ឲ្យត្រូវប្រយ័ត្នបលិសតាមពួកយើងវាទាល់ផ្លូវសារីចាស់ធ្វើអីតែប្រទេសតែប្រដាហើយវាមិនអាសារីចាស់អាអូននៅក្មេងគុំចង់មកបានសារីចាស់ប្រលោកសង្គមយ៉ាងច្បាស់សារីចាស់ដើរលេងដាច់យកមិនដែរចូលផ្ទះសារីចាស់នៅក្នុងសង្គមងងឹតងងឹតឆឹងសារីចាស់បង្កតែរឿងអូក្រិតឆ្អែតឆ្អល់សារីចាស់ដូរក្បាលឲ្យទៅជាក្តិតសារីចាស់មកជីវិតមុនជាប់ខ្លោះគិតតែខ្លួនឯងអ្នកខ្លាំងមិនទៅខ្លាចងាប់ទុកពលិហើយនឹងច្បាប់ក៏ប្រឆាំងរបស់លោកមិនសូវមានទាំងក្រមមានទាំងដុំគួយក្តាំងគួយខ្លាំងអោះដូចមិនសូវខ្វល់ឯពីរឿងដាច់លុយពេលដែលដាច់ខ្លាំងពីម៉ូតូចេញរុយចេញទៅបេះទៅបោចចេញទាំងបាត់ហុយពេលដែលបានលុយយកទៅកក់មកបោះហុយមានកបិតមានបាត់ថៅមានទាំងដាច់មានទាំងបងយកផាយតោះចេញតដាងស្លាប់ដូចជាហងគុំមកប៉ះគុំមកពណ៌ទ្រូតែដៃអញមិនចង់តែបើចិត្តចង់សាយទៅឲ្យអញប្រដូរមកបងអង្គុយផឹកកាហ្វេអានរឿងនិទានផឹកតិចតិចគេថាប្រយ័ត្នមានជួបមួយថ្ងៃបីកញ្ចប់ឯមិនក៏មិនឃើញញៀនមិនស៊ីមិនដេកព្រោះកាហ្វេវាមិនឃ្លានទេអីចាធ្វើអីតបដេះតបដាហើយវាមិនអាសារីចានៅក្មេងកុំចង់មកប៉ះកុំមកកុំសារីចាប្រលោកសង្គមឡើងច្បាស់អស់ហើយសារីចាដល់លេងដាច់យកមិនដែរនឹងចូលផ្ទះអស់សារីចាក្នុងនាមសង្គមងងឹតលងឹតឆឹងសារីចាបង្កតែរឿងអូក្រិតឆ្អែតឆ្អល់សារីចាបដូរក្បាលឲ្យទៅជាក្តិតអូសារីចាស់ចែចោលអស់ហើយនៅក្នុងជីវិតរកខ្លួនសំណោះកែសំណោះមកដៃទៅនៅផ្ទះសំណោះកូនជាប់ខ្នោះអ្នកមកដៃនឹងស្ទើរស្ទះអ្នកមកដៃតត់ស្លុតដូចទូសំពះព្រះអាកូនអ្នកមកដៃឆាប់ដល់លោកមកផ្ទះខ្លួនដើរផ្លូវខុសស្គាល់តពាកសបាយមានអាពីនកាញ់ឆាសុខចិត្តទៅចង់មកដៃឈាមស្រក់ពេញដីក៏មិនយំសោះឡើយទ្រាំដឹងខ្លួនខុសគឺមានតែពាក្យថាដៃបិទភ្នែកវែកញែកឈប់គិតពីរឿងចាស់កែខ្លួនវិញអ្នកលេងព្រោះមិនចង់កាំងក្រាស់គុំចង់ធ្វើអ្នកខ្លាំងហើយមិនស្ដាប់ពាក្យចាស់ម៉ែឪខំប្រដៅមិនស្ដាប់គាត់ខ្លាស្ដាយខ្លួនស្ដាយប្រាំងគឺវាហួសពេលអស់វាបដិសារីព្រោះតែដៃចុកខ្នោះនេះហើយសារីចាស់មានប្រវត្តិអាក្រក់លទ្ធផលចុងក្រោយគឺជីវិតសកក្រក់ស
អូចាធ្វើអីក៏ផ្ដេសក៏ផ្ដាស់ហើយវាមិនអាសរីចានៅក្មេងកុំចង់មកបាំងកុំមកកុំសរីចាបលោកសង្គមឡើងច្បាស់អស់ហើយសរីចាដល់លេងដាក់យកមិនដែលនឹងជោគជ័យ